យើងទៅមើលអំពីលទ្ធផលជោគជ័យបន្ទាប់ពីប្រើអរិយៈពេល10ឆ្នាំដែលក្រុមអ្នកស្រាវជ្រាវគឺព្យាយាមធ្វើកិច្ចការងារជាច្រើននៅក្នុងការបង្កើតនៅប្រភេទពូជត្រីដ៏កម្រមួយគេហៅថាត្រីគល់រាំងអញ្ចឹងកម្ពុជាបង្កើតពូជត្រីគល់រាំងជាត្រីកម្រនេះចាគឺទទួលបានជោគជ័យជាលើកដំបូងដោយត្រីគល់រាំងដែលជាប្រភេទត្រីកម្រនៅកម្ពុជាត្រូវបានក្រុមអ្នកស្រាវជ្រាវបច្ចេកទេសវារីវប្បកម្មនៃវិទ្យាស្ថានជាតិស្រាវជ្រាវនិងអភិវឌ្ឍវារីវប្បកម្មទឹកសាបសម្ដេចនាយកហ៊ុនសែននៅសង្កាត់រកាខ្ពស់ក្រុងតាខ្មៅខេត្តកណ្ដាលបានបង្កាត់និងភ្ញាស់កូនដោយទទួលបានជោគជ័យជាលើកដំបូងក្រោយរយៈពីការព្យាយាមចិញ្ចឹមបំពន់មេពូជញីឈ្មោលរហូតពេញវ័យអស់រយៈពេល70ឆ្នាំលោកហុងសាវិនដែលជាប្រធានវិទ្យាស្ថានជាតិស្រាវជ្រាវនិងអភិវឌ្ឍវារីវប្បកម្មសម្ដេចនាយកហ៊ុនសែនបានលើកឡើងថានៅក្នុងវិទ្យាស្ថានជាតិស្រាវជ្រាវនេះគឺមិនមែនតែពូជត្រីគល់រាំងមួយទេដែលបាននឹងកំពុងតែដាក់ថែទាំនៅក្នុងការបង្កាត់ឬក៏ប្រភេទត្រីកម្រកម្រចំនួន5ប្រភេទរួមទាំងប្រភេទពូជត្រីបម្រើដល់សេដ្ឋកិច្ចរបស់ពលរដ្ឋជាច្រើនទៀតនៅក្នុងចំណោមត្រី5ប្រភេទនេះគឺបង្កាត់បានជោគជ័យចំនួន4ប្រភេទហើយបូករួមទាំងត្រីគល់រាំងនេះផងដែលបានជោគជ័យកាលពីថ្ងៃទី27ខែឧសភាឆ្នាំ2024កន្លងទៅបច្ចុប្បន្នកូនត្រីនេះកំពុងតែផ្សាំបំពន់និងថែទាំនៅក្នុងកៅកញ្ចក់យ៉ាងដិតដល់មុននឹងបញ្ជូនវាទៅទីធ្លាធំទូលាយសមស្របតាមលក្ខណៈបច្ចេកទេសខាងវិទ្យាស្ថានយើងខ្ញុំគឺបានមានធ្វើការសិក្សាស្រាវជ្រាវបង្កាត់ពូជត្រីកម្រហ្នឹងមានដូចជាត្រីគល់រាំងបន្ថែមទៀតហើយខ្ញុំសូមបញ្ជាក់ថានៅក្នុងវិទ្យាស្ថានយើងគឺមានបង្កាត់ត្រីដែលមានតម្លៃសេដ្ឋកិច្ចមួយចំនួនដែរហើយក្នុងនោះក៏មានបន្ថែមទៅលើកាត់ពូជត្រីកម្រហ្នឹងបាទចំពោះត្រីដែលយើងធ្វើការបង្កាត់ដែលមានតម្លៃសេដ្ឋកិច្ចហ្នឹងមានដូចជាត្រីខ្យាត្រីក្រុំត្រីក្រាយត្រីតជាតំរីនិងត្រីខ្ជិងផងដែរដែលយើងធ្វើការសិក្សាស្រាវជ្រាវបង្កាត់មិនត្រឹមតែបង្កាត់ទេក៏យើងធ្វើការសិក្សាស្រាវជ្រាវទៅលើផ្នែកចិញ្ចឹមទៀតដើម្បីរកឲ្យឃើញថាយើងចិញ្ចឹមហ្នឹងយើងបានផលយ៉ាងម៉េចដើម្បីធ្វើការផ្សព្វផ្សាយចែកដល់អ្នកចិញ្ចឹមបន្តដោយឡែកនៅក្នុងនេះក៏យើងមានធ្វើការបន្ថែមទៀតដែរទៅលើការបង្កាត់ពូជត្រីកម្រដូចជាមានត្រីគល់រាំងបាទជាជំហានដំបូងទទួលបានកូនមួយចំនួនបាទបាទហើយយើងធ្វើការវាភ្ញាស់បាទភ្ញាស់វាយើងទទួលបានជោគជ័យតែដំណាក់កាលហ្នឹងសិនទេបាទតែវាមាននៅដំណាក់កាលជាច្រើនតទៀតដែលយើងកំពុងតែធ្វើការសិក្សាច្រើនជ្រាវបន្តបាទទាំងការផ្សំទាំងការចិញ្ចឹមបន្តទៀតបាទនេះជាសំណួរល្អជាមោទនភាពដែរដែលយើងបានចូលរួមក្នុងសង្គមបាទហើយក៏វាជាទួលនីតិរបស់វិទ្យាស្ថានដែរក្នុងការធ្វើការសិក្សាស្រាវជ្រាវទាំងនេះបាទយើងនឹងប្រឹងប្រែងបន្តទៀតទៅលើការងារស្រាវជ្រាវទៅលើប្រភេទត្រីដែលកម្រទៀតមិនថាតែត្រីគល់រាំងបើសិនជាមានប្រភេទអីផ្សេងផ្សេងទៀតក៏ពួកខាងយើងខ្ញុំនឹងធ្វើការបង្កាត់និងស្រាវជ្រាវបន្តទៅលើប្រភេទត្រីទាំងនេះគោលបំណងសំខាន់គឺយើងដើម្បីធ្វើការផ្សព្វផ្សាយទៅលើប្រជាពលរដ្ឋឲ្យបលែងចូលក្នុងដែនទឹកធម្មជាតិបាទដើម្បីឲ្យវាមានសម្បូរបែបឡើងវិញហើយនឹងក៏ពង្រៀនឲ្យគាត់អ្នកនេះគាត់ចិញ្ចឹមធ្វើការចិញ្ចឹមទៅកាលណាកាន់ចិញ្ចឹមបានច្រើនឬក៏នេះទៅសម្បូរបែបទៅត្រីហ្នឹងវាកើតឡើងវិញហើយបាទហើយក៏ដាច់ខាតប្រជាជនយើងក៏គាត់
ជួយនឹងការអភិរក្សទាំងអស់គ្នាបាទអញ្ចឹងធ្វើឲ្យត្រីនឹងក៏សម្បូរបែបហ្នឹងវិញចំពោះត្រីកូរ៉ាំងដែលយើងនៅសល់តាំងពីចំនួនលោកប្រធានមុនបាទគឺត្រីហ្នឹងមានទម្ងន់23គីឡូខ្លះមាន23គីឡូខ្លះមាន20គីឡូបាទខ្លះមាន13គីឡូបាទដែលគាត់ទុកឲ្យហ្នឹងបាទហើយដោយឡែកត្រីរាជមានបាទមាន57ដល់67គីឡូបាទគឺគិតជាមធ្យមប្រហែលជា1 60គីឡូបាទនៅក្នុងហ្នឹងបានធ្វើការកត់ត្រាអស់ហើយហើយដោយឡែកចំពោះត្រីកូរ៉ាំងឥឡូវនេះគឺដោយសារការផ្សព្វផ្សាយរបស់រដ្ឋបាលជលផលក៏ដូចជាក្រសួងកសិកម្មក៏បានធ្វើការផ្សព្វផ្សាយអ្នកចិញ្ចឹមមួយចំនួនក៏គាត់បានធ្វើការផ្ដល់ជូនមកខ្លះដែរបាទថ្ងៃមុនគឺបានទទួលត្រីកូរ៉ាំងពីផ្នែកខាងកំពង់ចាមបាទដែលគាត់ជាអ្នកចិញ្ចឹមក៏គាត់ឆ្លាញ់ចូលចិត្តហ្នឹងក៏គាត់បានផ្ដល់ឲ្យត្រីនឹងចំនួន4ក្បាលដែរបាទយកមកទុកធ្វើពូជបន្តនេះដោយសារគាត់មានការយល់ដឹងច្រើនអញ្ចឹងគាត់ចង់ឲ្យធ្វើមិនឲ្យត្រីនឹងសម្បូរបែបបាទតែគាត់ចូលរួមក្នុងសង្គមដែរបាទលោកហុងសាវុនបានបញ្ជាក់ដែរថាចំពោះមូលហេតុដែលវិជាស្ថានជ្រើសរើសយកតែពូជត្រីកម្រនិងត្រីសេដ្ឋកិច្ចមកបង្កាត់នេះគឺដោយសារតែវាជាត្រីចិត្តផុតពូជនៅក្នុងប្រទេសកម្ពុជាដើម្បីឲ្យសម្បូរបែបឡើងវិញទាំងនៅក្នុងធម្មជាតិទាំងការចិញ្ចឹមពិសេសជាត្រីដែលមានតម្លៃខ្ពស់សម្រាប់សេដ្ឋកិច្ចប្រជាពលរដ្ឋជាមួយនេះលោកក៏បានអំពាវនាវដល់ប្រជាពលរដ្ឋចូលរួមថែរក្សាអភិរក្សនិងចិញ្ចឹមត្រីឲ្យបានច្រើនដើម្បីត្រីសម្បូរឡើងវិញបាទខ្ញុំជំរាបជូនដូចជាត្រីដែលមានតម្លៃសេដ្ឋកិច្ចត្រីណាក៏មានតម្លៃសេដ្ឋកិច្ចដែរបាទគ្រាន់តែត្រីដែលខ្ញុំធ្វើសប្តាហ៍នេះគឺត្រីដែលជាប្រភេទត្រីក្នុងស្រុកតែគេពុំសូវមានក្នុងការចិញ្ចឹមអញ្ចឹងនៅក្នុងទីផ្សារគឺបានថាអ្នកដែលមិនសូវចិញ្ចឹមត្រីដែលក្នុងស្រុកនេះអញ្ចឹងកាលណាយើងមានគាត់ចិញ្ចឹមគឺគាត់យកទៅលក់នៅក្នុងទីផ្សារគឺមានបានតម្លៃខ្ពស់ប៉ុន្តែដោយឡែកអាត្រីដែលយើងធ្លាប់ចិញ្ចឹមមុនមានត្រីទួកត្រីក្រាញ់ត្រីរស់ហ្នឹងគឺបានគេថាគេធ្លាប់ចិញ្ចឹមហើយអញ្ចឹងវាសម្បូរបែបដោយឡែកត្រីដែលមិនសម្បូរបែបបានគេថាត្រីមិនសូវអ្នកចិញ្ចឹមមិនសូវមានកូនពូជបានគេថាត្រីហ្នឹងយើងអាចយកមកធ្វើការចិញ្ចឹមអញ្ចឹងអ្នកដែលចិញ្ចឹមហ្នឹងក៏ទទួលបានផលរៀងខ្ពស់ជាងបាទបាទរូបខ្ញុំផ្ទាល់ខ្ញុំសនំពរថាឲ្យប្រជាពលរដ្ឋទាំងអស់គួរតែយល់ដឹងអំពីការត្រីកម្រនៅក្នុងស្រុកយើងដែលមានការពីមុនដែលមានរាប់រយប្រភេទបាទ7-500ប្រភេទនោះបាទសប្តាហ៍ថ្ងៃនេះខាងវិទ្យាស្ថានទឹកសាបយើងខាងក្រោយរបស់រដ្ឋបាលជលផលក៏គាត់បានសិក្សាស្រាវជ្រាវតែមាននៅសល់ប្រហែលជា400ប្រភេទជាងទេខ្ញុំមិនចាំអស់ទេបាទអញ្ចឹងតាំងពី500រហូតមក400ប្រភេទអញ្ចឹងសនំពរថាឲ្យជាពលរដ្ឋយើងទាំងអស់ជួយរក្សាទាំងអស់គ្នាដើម្បីឲ្យត្រីយើងវាសម្បូរបែបឡើងវិញបាទកុំឲ្យចាប់អាត្រីណាចិត្តផុតពុយទុកវានៅក្នុងធម្មជាតិហើយខាងខ្ញុំក៏ធ្វើការស្រាវជ្រាវដើម្បីបង្កើនអាពូជហ្នឹងឲ្យវាមានសម្បូរបែបឡើងវិញដែរបាទដើម្បីឲ្យកាលណាយើងបានច្រើនហ្នឹងយើងអាចចាប់យកមកបម្រើខាងខ្លួនឯងហ្នឹងក៏វាបានដែរបាទក៏អាចបានដែរអញ្ចឹងសនំពោថាពេលនេះអ្វីដែលច្បាប់ហាមឃាត់សូមឲ្យប្រជាពលរដ្ឋយើងកុំធ្វើអ្វីដែលល្មើសច្បាប់បាទធ្វើទៅតាមច្បាប់ទៅមានដូចជាការរដូវហាមឃាត់យើងកុំទៅចាប់តាមស្អីខ្លះដែលគេហាមឃាត់អញ្ចឹងណាបាទ
ទី2បើសិនជាយើងចាប់បានត្រីហ្នឹងយើងគួរតែយើងប្រឡែងចូលទៅវិញសិនទៅបាទដើម្បីវាសម្បូរបែបឡើងវិញបាទមិនយូរទេថ្ងៃក្រោយពួកខាងយើងខ្ញុំហ្នឹងនឹងធ្វើការស្រាវជ្រាវឲ្យបានច្រើននឹងអាចបានចាប់បានវិញហើយហ្នឹងហើយយើងចូលរួមទាំងអស់គ្នាបើសិនជាចាប់បានយើងប្រគល់ឲ្យខាងរដ្ឋបាលជលផលក៏ដូចជាក្រសួងបាទប្រឡែងទៅវិញទៅបាទសនុំពរនេះជាសនុំពររបស់ខ្ញុំដើម្បីឲ្យត្រីនៅក្នុងប្រទេសយើងនឹងសម្បូរបែបបាទសូមបញ្ជាក់ដែរថាត្រីគល់រាំងត្រូវបានចាត់ទុកជាមច្ឆាជាតិនិមិត្តរូបនៃកម្ពុជាដោយប្ររិទ្ធិក្រិតលេខ no so / រកត / 035និង / 149ចុះថ្ងៃទី21ខែមីនាឆ្នាំ2005ត្រីគល់រាំងនេះគឺត្រូវបានហាមឃាត់ការធ្វើនេសាទទាំងលក់និងដឹកជញ្ជូនតាំងពីសម័យសម្ដេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋមកម្លេះគឺតាមរយៈក្រមនេសាទក្រមនេសាទលេខ80នៅសរចុះថ្ងៃទី23ខែមេសាឆ្នាំ1956បើតាមមន្ត្រីជំនាញចលផលវត្តមានរបស់ត្រីគល់រាំងត្រូវបានរកឃើញនៅក្នុងប្រទេសកម្ពុជាថៃនិងឡាវនិងវៀតណាមហើយភាគច្រើនគឺត្រីគល់រាំងពេញវ័យគឺចូលចិត្តរស់នៅក្នុងអន្លង់ជ្រៅជ្រៅតាមបណ្ដោយទន្លេមេគង្គខណៈកូនត្រីតូចត្រូវបានប្រទះឃើញភាគច្រើននៅតំបន់ទំនាបលិចទឹកបឹងនិងដែកទន្លេនៃប្រទេសកម្ពុជាជាទូទៅត្រីគល់រាំងដែលរស់នៅក្នុងតំបន់ទឹកធម្មជាតិបង្កកំណើតជារៀងរាល់ឆ្នាំនៅពេលរដូវវស្សាចូលមកដល់នៅចន្លោះខែឧសភាដល់ខែសីហាហើយត្រីគល់រាំងជាប្រភេទត្រីទឹកសាបដែលមានធំជាទំហំធំមួយបំផុតមួយនោះគឺនៅក្នុងចំណោមត្រីធំធំបំផុតទាំង3ប្រភេទគឺត្រីបបាលយក្សត្រីរាជនិងត្រីគល់រាំងនេះដែលមានទំហំធំលូតលាស់រហូតដល់ទៅទម្ងន់300គីឡូក្រាមនិងប្រវែងពី2ទៅ3ម៉ែត្រអញ្ចឹងជាជោគជ័យសំខាន់ដោយខាងមន្ត្រីជំនាញបានបញ្ជាក់អញ្ចឹងថាត្រូវការចូលរួមពីសំណាក់បងប្អូនប្រជាពលរដ្ឋដែរនៅក្នុងការអភិរក្សទៅលើប្រភេទត្រីកម្រមួយនេះ